ាន់នឹងដែរហើយនៅរៀបរយThank you.
វិញមានលុយណៃអត់មានទេគួរណាស់ទៅគួរណាស់ណាស់បងបានអើយចាយចូលណាស់លុយណៃយ៉ាងគេរបងដើរទៅតាមមកទៅមុខអាទៅដើរមុខដើរទៅឡាប់ទៅហេយកបើធានដើរមុខអើដើរទៅតាមទៅបងអាទីជាប់មកអាទីនៅងប់នឹងបដុំនឹងមកបាទមើលណាហើយមើលថយទៅឡើងណាយ៉ាហើយមកហើយហេមើលដាក់ហួនមកវិញទៅណាមើលសំមកចាប់ទៀតហើយដាក់ទៅនោះហើយមកមើល5000ទៅទិញហ្នឹងឯងបាញ់ហ្នឹងយ៉ាយ៉ាយ៉ាមកហើយបាទអោយតែយកទៀតលុយទៀតមកយកលុយហ្នឹងណាហើយវាថាប្រដាក់គេដែរមិនយកឲ្យទៅដាក់ទៅដាក់គេនោះទៅឲ្យលុយហើយអូទៅដល់ពីវាហ្នឹងយកមើលថាឯងដៅវឹងទៅជួអាចារ្យស្រឿននេះទៅហេហេជួថាតែតែហៅទឹកឯនៅលើកដៃលើកជើងផងនិយាយនិយាយអូអំចូលណាណាលើកជើងបានមកដែរបងអើតាមទៅហើយ
អត់បានទេI got to do it, I'm up here.